ទាត់ឆ្វេងរបស់ធុនស្រីពេញត្រង់នេះទាត់ឆ្វេងឲ្យស្រីពេញហក់ហក់ចូលទៅបោះជង្គង់ស្ដាំកន្លែងនេះមួយអូយបាទ បាទអរគុណច្រើនចូលមកភ្លាមបាទគឺសម្រុកភ្លាមតែម្ដងបាទការប្រកួតគូពិសេសបាទចាក់ជង្គង់ស្ដាំជាបន្តទៀតទម្ងន់54គីឡូក្រាមបាទសម្រាប់កីឡាករនេះបាទគឺអាចថាជាប្រភេទទម្ងន់មួយដែលងាយនឹងរកគូប្រកួតបាទឆ្វេងស្ដាំជាបន្តទៀតពីកីឡាករនេះចិត្តទាត់ស្ដាំចាក់ជង្គង់ឆ្វេងមួយពីបាទធុនស្រីពេញទាញហើយបាទជង្គង់ឆ្វេងពីស្រីពេញបាទយ៉ានអេស៊ីនបាទកីឡាករនេះបង្គោលខៀវបាទបទពិសោធន៍ម្នាក់25ដងបាទម្នាក់ទៀត10ដងចាក់ជង្គង់ស្ដាំពីស្រីពេញទាញជង្គង់ឆ្វេងអូយបាទកម្លាំងនៅពេញទាញស្រីពេញបាទអត់ឲ្យស្រីពេញបាទគឺចាក់ជង្គង់ស្រួលស្រួលទេបាទចាប់ពីគូនេះទៅយើងនៅសល់ឌីមសរុំបាទត្រូវជួបជាមួយកីឡាករបាទដែលអញ្ជើញមកពីប្រទេសម៉ារ៉ុកនិងគូឯកបាទគឺដំរីយោដៃពេជ្រពុនសិតបាទត្រូវស្វាគមន៍កីឡាករដែលមកពីអាហ្វ្រិកខាងត្បូងបាទចាក់ជង្គង់ឆ្វេងពីស្រីពេញបាទយើងមើលយ៉ានីសិនហាក់ដូចជាមិនចង់ក្បែរទេបាទព្រោះថាស្រីពេញអាចឡើងជង្គង់បានច្រើនបាទសម្រាប់ការប្រកួតទឹកទី1នេះបាទដើរចូលជំតទៀតចាប់គ្រាកសារជាថ្មីជង្គង់ស្រាមពីធុនស្រីពេញបាទជង្គង់ឆ្វេងក៏ចាក់ជង្គង់ស្រាមស្រាស្រាទៅវិញពីបាទអេស៊ីនទាត់ឆ្វេងពីធុនស្រីពេញដើរចូលតប់ស្ដាំជាបន្តទៀតពីធុនស្រីពេញជង្គង់ស្រាមពីស្រីពេញបាទស្រីពេញហាក់ដូចជាមានប្រៀបជាងតិចនៅក្នុងការដើរចូលបាទជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ស្រាមជាបន្តទៀតជង្គង់ស្រាមមកវិញពីអ៊ីស៊ីនរុញចាប់គ្រាបាទតែគ្រូញ៉ាក្តាក៏ចាប់ញែកសារជាថ្មីបាទបន្តបុកបាទទាត់ស្រាមជើងក្រោមសងស្ដាំទៅវិញបាទទាត់កាប់គោលជើងក្រោមបាទចាក់ជង្គង់ជួយពីស្រីពេញបាទអ្នកទាំងពីរអត់ធ្លាប់មានប្រវត្តិជួបគ្នាកន្លងមកទេបាទនេះជាការជួបគ្នាលើកដំបូងហើយបាទបន្តដើរចូលលោកឆ្វេងថែមស្នាមចាក់ជង្គង់ឆ្វេងមកវិញពីស្រីពេញបាទអ្នកទាំងពីរនេះឡាំគ្នាច្រើនបាទទឹកទី1ជង្គង់ស្ដាំជង្គង់ឆ្វេងជាបន្តទៀតពីធុនស្រីពេញធាក់ឆ្វេងទល់ទាត់ឆ្វេងពីស្រីពេញវាស្ដាំមកវិញពីអ៊ីស៊ីនចាក់ជង្គង់ស្ដាំពីធុនស្រីពេញជង្គង់ស្ដាំសងមួយដូចគ្នាពីបាទយ៉ានីស៊ីនអូហូយបាទហើយចូលជាបន្តទៀតម្នាក់កូនខ្មែរសុទ្ធម្នាក់ទៀតកូនចិនសុទ្ធបាទមុខបាទសាច់សម្នាក់តាំងតាំងបាទស្រីពេញស្រីពេញចាក់ជង្គង់ឆ្វេងឆ្វេងជាបន្តទៀតបាទបីទឹកមិនតម្រូវឲ្យឡាំគ្នាច្រើនទេបាទបងប្អូនទស្សនិកជនទស្សនានៅលើបាទផេកក៏បានច្រើនចិត្ត20000នាក់ហើយបាទផ្ញើជូនរូបភាពទៅដល់ពុកម៉ែលោកតាយាយបងប្អូនយើងដែលកំពុងតែទស្សនាក៏ដូចជាកំពុងតែបាទធ្វើការ comment នៅលើ page TVK Sport ដូចគ្នាផងដែរបញ្ជាក់ថាយើងនៅសល់2គូទៀតណាបងប្អូនអូកែងស្ដាំពីធុនស្រីពេញដល់ត្រង់ស្ដាំពីស្រីពេញសងស្ដាំទៅវិញដូច ចាប់ គ្នាពី ទឹករជាទី3រវាងកម្ពុជាចិនទឹកទី2 round 2 រីរីទស្សនាទឹកទី2 round 2មួយដៃឆ្វេងស្ដាំរបស់អ៊ីស៊ីងទាត់ឆ្វេងពីស្រីពេញទាត់ស្ដាំដូចគ្នាទាត់មួយដៃឆ្វេងរបស់អ៊ីស៊ីងបាទណែចាប់គ្រាគ្រាឲ្យករុញរុញកអញ្ញាកដាលបំបែកទឹកទី2ទាត់ក្រោមរបស់អ៊ីស៊ីងទាត់ស្ដាំពីធុនស្រីពេញទាត់ក្រោមមួយទៀតសងទះជើងស្ដាំពីធុនស្រីពេញបាទចាប់គ្រាគ្រាឲ្យកទាញទាញឲ្យករបូតទៅវិញដើរចូលធាក់អត់ទេលើកជើងញាក់ញាក់មួយសិនទាត់ក្រោមរបស់អ៊ីស៊ីង អ៊ីសេងទាត់ក្រោមហើយក៏លោតញាក់មួយពីរទាត់ឆ្វេងទៅវិញរបស់ស្រីពេញមួយដៃស្ដាំរបស់ស្រីពេញមួយដៃស្ដាំរបស់ធុនស្រីពេញចាប់គ្រាបាទគ្រាចាក់ជង្គង់ដូចគ្នាម្នាក់មកជង្គង់ជង្គង់រុញផ្អប់ត្រឹងសង្វៀនអញ្ញាកណ្ដាលក៏ទាញបំបែកបាទទស្សនាជាបន្តទាត់ជើងក្រោយរបស់អ៊ីសេងចាក់ជង្គង់ឆ្វេងសងរបស់ធុនស្រីពេញរុញផ្អប់ត្រឹងសង្វៀនចាក់ជង្គង់ពីធុនស្រីពេញចាក់ជង្គង់មួយទៀតអញ្ញាកណ្ដាលក៏បំបែកបាទទស្សនាជាបន្តដើរចូលដើរចូលដើរចូលមួយដៃស្ដាំរបស់អ៊ីស៊ីងចាប់គ្រាគ្រាឲ្យក៏លើកជង្គង់លើកជង្គង់ឲ្យក៏បាំងជាប់បាំងជាប់អញ្ញាកណ្ដាលក៏ទាញបំបែកទៅជាបន្តទៀតបញ្ញាក់ទាត់ក្រោយរបស់អ៊ីស៊ីងចាប់គ្រាគ្រារុញទៅនឹងសង្វៀនចាក់ជង្គង់របស់អ៊ីស៊ីងបាទចាក់ជង្គង់ហើយក៏ទាញមកកណ្ដាលសង្វៀនប្រាប់ថាឲ្យបុកជាបន្តមួយដៃស្ដាំរបស់ស្រីពេញចាប់គ្រាចាក់ជង្គង់ឆ្វេងជង្គង់មួយទៅរបស់ស្រីពេញអញ្ញាកណ្ដាលក៏បំបែក ពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី2ទាត់ក្រោមរបស់អ៊ីស៊ីងទាត់ឆ្វេងសោពីធុនស្រីវិញចាក់ជង្គង់ឆ្វេងជង្គង់ឆ្វេងហើយក៏អញ្ញាកណ្ដាលទាញសិនបាទទេទាត់ស្ដាំរបស់ធុនស្រីពេញចូលកណ្ដាប់ដៃស្ដាំរបស់អ៊ីស៊ីងស្រីពេញទាញចាប់គ្រាគ្រាហើយក៏បំបែកជាថ្មីរបស់អញ្ញាកណ្ដាល ព្រាត់ final round បាទអរគុណច្រើន Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បាទការប្រកួតគុនខ្មែរទម្ងន់54គីឡូក្រាមក៏កុនត្រាភេជ្ជៈបើកម្លាំងគ្រុតភេជ្ជៈបើកម្លាំងគ្រុតដែរក៏ដូចជាភេជ្ជៈបើកម្លាំងគ្រុតកូឡា លោកស្ដាំចាប់ដើមលេងក្តាប់ដៃលឿនលឿនហើយពីអ៊ីស៊ីនជង្គង់ស្ដាំពីធុនស្រីពេញឆ្វេងជាបន្តទៀតពីស្រីពេញជង្គង់ឆ្វេងជាបន្តទៀតពីធុនស្រីពេញជង្គង់ស្ដាំទៅវិញបាទពីធុនស្រីពេញបាទអ្នកគ្រូអ្នកកដាចាប់ដើមញែកអ្នកទៅពេលទាញមកកដាសង្វៀនប្រាប់ថាបុកមានន័យថាវីជាបន្តទៀតស្ដាំម្នាក់ម្ដាយទាត់ឆ្វេងពីធុនស្រីពេញចាក់ជង្គង់ស្ដាំជង្គង់ឆ្វេងពីស្រីពេញបាទរុញផ្ទុំនឹងសង្វៀនអស់ក្បាច់អស់ស្នៀតបាទក៏អញ្ញាកដាទាញមកកដាសង្វៀនធាក់ឆ្វេងឲ្យដាច់ចំហកែតែជំទោរាមាពីធុនស្រីពេញចាប់គ្រាគ្រាឲ្យក៏ជង្គង់ជង្គង់ឲ្យក៏សងមកវិញដូចគ្នាពីអេស៊ីនបាទបាទយ៉ាងណាសម្រាប់បាទចាប់ញែកសាយជាថ្មីដើរចូលជំតទៀតដើរត្រង់ទាត់ឆ្វេងពីស្រីពេញអូយបើចូលគ្រាបាទបដោស្នៀតបដោក្បាច់មិននេះមកគឺធួនធ្ងន់តែម្ដងរុញផ្ទប់នឹងសង្វៀនបាទអ្នកគ្រូចាប់ញែកសាយជាថ្មីបាទអ្នកទាំងពីរនេះគេថាក្បាច់ក៏ស្អាតសម្រស់វិញក៏ផោផង់ដូចគ្នាបាទទាត់ស្ដាំខ្ពស់ខ្ពស់មកវិញពីអ៊ីស៊ីនចាក់ជង្គង់ស្ដាំពីស្រីពេញជង្គង់ជួយសងមកវិញពីអ៊ីស៊ីនបាទហាក់ដូចជាឡាំរៀងច្រើនតិចទស្សនិកជនជង្គង់ជួយពីស្រីពេញដាល់ត្រង់ទៅវិញដូចគ្នាពីអ៊ីស៊ីនធាក់ស្ដាំពីធុនស្រីពេញបាទស្រីពេញគាត់ឲ្យឡង់ឆ្ងាយអាវុធឆ្ងាយចឹងគាត់អាចទាត់អាចធាក់បានបាទជង្គង់ជួយពីស្រីពេញកាច់ដួលបាទអ្នកគ្រូក៏ចាប់ញែកអ្នកគ្រូថ្ងៃនេះបាទធ្វើការរៀងច្រើនតិចហើយគោះដៃជាមិត្តភាពកីឡាបាទចូលចាក់ជង្គង់ឆ្វេងបាទទាញជង្គង់ស្ដាំជាបន្តទៀតបាទបុកជាបន្តដើរចូលធាក់ស្ដាំអូហូច្រត់អេសីបាទធាក់នេះមិនមែនអត់ស្លឹកកម្លាំងទេណាធាក់ពេញបែបនេះមកគឺស្ទើរតែចុកចុងខោមជង្គង់ស្ដាំទៅវិញពីជង្គង់ពីអ៊ីស៊ីនបាទធ្វើការចាប់ញែកខ្សែជាថ្មីបាទបន្តដើរចូលពីធុនស្រីពេញចាក់ជង្គង់ឆ្វេងពីស្រីពេញបាទនៅពេលដែលចូលគៀកចូលឡាំបាទគឺស្រីពេញគាត់បាទលេងជង្គង់បានច្រើនជាងអ៊ីស៊ីនក៏គាត់បោះជង្គង់បានដែរបាទអាចថាបដំបសងគ្នាគ្រាន់តែស្រីពេញចេញរៀងច្រើនបន្តិចបាទសម្រាប់ការចេញជង្គង់ទាត់ជើងក្រោមពីអ៊ីស៊ីនបាទទាត់ឆ្វេងពីធុនស្រីពេញជង្គង់ហោពីធុនស្រីពេញជង្គង់ពីធុនស្រីពេញអូហូយបាទពីជង្គង់បាទកោះដៃធាក់ស្ដាំកាច់អស់ជំហរញ៉ាកដាចាប់ញែកម្ដងទៀតបាទតដាក់ចូលពីអ៊ីស៊ីនទឹកជន់ណាស់ដែរបាទអ៊ីស៊ីននេះបាទជង្គង់ស្ដាំពីបង្គោលខៀវអ៊ីស៊ីនក៏ ចាទឹកទី3ត្រូវបានបញ្ចប់គោលក្រហមកីឡាករកីឡាករនីធុនស្រីពេញ។